ព្រៃមិត្តជាទីមេត្រីតោះមកដឹងតរប់សម្បត្តិយ៉ាងសម្បើមរបស់អាប៊ីឆយដែលត្រូវក្រុមគ្រួសាររបស់អតីតស្វាមីអាចនឹងអស់សិទ្ធក្នុងការទទួលបានព្រៃមិត្តជាច្រើនប្រកាសជាបានទទួលជ្រាបរួចមកហើយកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2023តារា model ដស្រស់ស្អាតនិងល្បីនៅហុងកុងមានឈ្មោះថាអាប៊ីឆយត្រូវប៉ូលីសរកឃើញបំណៃសាកសពឥតក្បាលនៅក្នុងផ្ទះមួយកន្លែងនៅសង្កាត់តៃប៉ូក្រុងហុងកុង បន្ទាប់ពីបាត់ខ្លួនកាលពីថ្ងៃអង្គារទី21ខែកុម្ភៈសាកសពរបស់នាងត្រូវបានគេចំអិនដោយមានសាច់ខ្លះបានរះសាទុកនៅក្នុងទូទឹកកកអង្គើខេតកម្មនេះជាប់ពាក់ព័ន្ធនឹងចម្លោះអចលនៈទ្រព្យជាមួយក្រុមគ្រួសារអតីតស្វាមីរបស់នាងដែលបានកាត់ឡើងនៅពេលដែលអប៊ីចង់លក់ផ្ទះដែលធ្វើឲ្យអពុកខ្មែកមិនស្របចិត្តនៅក្នុងចម្លោះរបស់អប៊ីឈ້ອຍគឺនៅលើអផាតមែនលំដាប់ខ្ពស់មួយកន្លែង នៅការ Dori Hill ជាមួយឪពុកក្មេករបស់នាងយោងតាមប្រភពពីសារព័ត៌មានក្រៅស្រុកមួយបានឲ្យដឹងថានៅក្នុងឆ្នាំ2019តារា model ស្រីរូបនេះបានទិញអចលនៈទ្រមប្រណិតនៅក្នុងតម្លៃ70លានដុល្លារហុងកុងវាអាចស្មើនឹង8.9លានដុល្លារដែលក្រោយមកផ្ទះនោះក៏ត្រូវបានຕົកក្រុមឈ្មោះអតីតឪពុកក្មេកព្រមទាំងផ្លាស់ប្ដូរមកនៅ74ឆ្នាំដោយសារតែការចौប្រកັນ បិបតមនុស្សខេតមេធីវីបានបញ្ជាក់ថាក្រុមគ្រួសាររបស់អតីតស្វាមីតារា model រូបនេះនឹងមិនមានបានទទួលទ្រព្យសម្បត្តិណាមួយពីការស្លាប់នោះទេគឺត្រូវប្រកុលជុនសាច់ញាតិរបស់អាប៊ីឆួយវិញគូបញ្ជាក់ថាអតីតស្វាមីគឺមានឈ្មោះអេលិចខ្វងអាយុ28ឆ្នាំត្រូវបានប៉ូលីសចាប់ខ្លួនកាលពីរោស iel ថ្ងៃសា eng នេះខណៈកំពុងព្យាយាមរត់ចេញពីហុងកុងតាមទូកដោយនាមយកនៅជាមួយ លុយមួយចំនួនក្នុងលិការដៃប្រណិតប្រណិតជាច្រើនគ្រឿងរីឯឪពុកម្ដាយនិងបងប្រុសរបស់បរិសុទ្ធនេះក៏ត្រូវបានចាប់ខ្លួនផងដែរចាដោយសារតែចំនួនរឿងលុយដល់ថ្នាក់ឪពុកខ្មែករៀបចំបិច្នដើម្បីសំឡាប់ក្រុមប្រសាស្រីដែលគាត់មានទ្រព្យសម្បត្តិច្រើនមហាសាលបែបនេះហើយទៅបានជាសុកចិត្តរួមដៃគ្នាមួយគ្រួសារសំឡាប់នាង រន្ធតែអផាតមែននេះមានតម្លៃ8.9លានដុល្លារគឺជាចំនួនដ៏ច្រើនបាត់ទៅហើយហើយក៏នៅមានទ្រព្យសម្បត្តិមួយចំនួនទៀតដែលពួកគាត់ចង់លាបត្របាក់ទាំងឥតគេខ្មាសដល់ថ្នាក់ធ្វើអំពើយ៉ាងសាហាវបែបនេះហើយពេលនេះដែរទ្រព្យសម្បត្តិទាំងអស់ក៏គ្មានសិតបានទៅលើក្រុមគ្រួសាររបស់ដិតស្វាមីដែរ គឺព so ួកគាត់មានប័ណ្ណជាប់ប្រកັນពិប័តមនុស្សជាតិហើយត្រូវសម្បត្តិនេះក៏ត្រូវបានប្រកុលជូនទៅឲ្យក្រុមគ្រួសាររបស់អប៊ីទាំងអស់អរគុណច្រើនព្រៃមិត្តទាំងអស់គ្នាតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា